ការកសាងសាលាគុំថ្មីនេះមានមូលហេតុខាងដើមគឺមានបញ្ហាភ្លើងឆេះបាទបាទអញ្ចឹងមិនបានកសាងតាមរូបមន្តនៃរបស់ក្រសួងមហាផ្ទៃនេះគឺថាមកពីយើងអដ្ឋវិការបាទហើយថវិការនេះគឺបានដោយការជំនួយដែលបងប្អូនគាត់នៅក្រៅប្រទេសនិងក្នុងប្រទេសដែលគាត់ជួយថវិការនេះសាងសង់អគារនេះគឺមានសាងសង់អំពីដែកគឺមានទទឹង5ម៉ែត្របណ្ដោយ6ម៉ែត្រកម្ពស់ជើងរៀងមាន3ម៉ែត្របាទហើយខាងក្រោមគឺយើងមានក្រាលសាបចាក់សាបបាទការសាងសង់នេះបើយើងគិតទៅគឺនៅកន្លែងនេះតូចវាអត់ទាន់បានទៅជាទូលាយប៉ុន្មានទេប៉ុន្តែគាត់នឹងធ្វើការបណ្ដោះអាសន្នយើងចាប់ដើមសាងសង់ពីថ្ងៃសុក្រទី28ហើយគម្រោងនឹងបញ្ចប់នៅថ្ងៃស្អែកព្រោះតាមពិតគម្រោងយើងត្រូវបញ្ចប់នៅថ្ងៃហ្នឹងតែដោយសារយើងភ្លៀងពេលល្ងាចគម្រោងរបស់យើងទៅធ្វើតែ5ថ្ងៃទេប៉ុន្តែដល់ពេលភ្លៀងល្ងាចល្ងាចអញ្ចឹងយើងអាក់ខានល្ងាចល្ងាចអត់បានធ្វើ3ល្ងាចចំពោះការសាងសង់សាលាឃុំនេះអត់មានបញ្ហាអីប្រឈមទេប៉ុន្តែប្រឈមតែរឿងភ្លៀងតែយើងធ្វើមិនបានណាចំពោះបញ្ហាដតិចនេះគឺអត់មានទេសាងសង់ចឹងក៏វាល្អម្យ៉ាងព្រោះថាអាមុនយើងបានឆេះទៅអស់ហើយយើងត្រូវសាងសង់ថ្មីដើម្បីឲ្យជាបរិវត្តមើលទៅឃើញសាលាឃុំថ្មីដែរព្រោះទី1ជាបរិវត្តត្រូវការពឹងគាត់នឹងការដោយថាយើងមានទៅពឹងធ្វើអ្វីមួយពឹងលើគាត់ត្រូវការមានគាត់អញ្ចឹងប៉ះសិនបើគ្មានសាលាឃុំពិបាកតំណាក់តំណងចា៎គាត់ទៅចង់ឲ្យគាត់ដោយថាបង្រើសង្វាស្អីឲ្យលឿនតាន់ចិត្តអីចឹងបាទខ្ញុំថ្លែងអរដល់ម្ចាស់ឧបត្ថម្ភថវិកាដើម្បីសាងសង់អគារមួយខ្នងដែលមានតម្លៃជាច្រើនខ្ញុំសូមថ្លែងអរគុណជំនួសប្រជាពលរដ្ឋទាំងអស់ក្នុងឃុំចាំបាច់សម្រាប់ប្រជាពលរដ្ឋទូទាំងឃុំហ្មងព្រោះខែនេះខែភ្លៀងអលឹមដូចថាមកចង់ធ្វើឯកសារឯផ្សេងផ្សេងអញ្ចឹងដូចថាបើយើងអត់មានកន្លែងវាពិបាកមែនទែនដែរបើបានអញ្ចឹងហើយក៏វាស្រួលទាំងអស់គ្នាដែរដូចសម្រាប់ពួកខ្ញុំជាប្រជាពលរដ្ឋខ្ញុំយល់ដូចទៅថាចង់បាននៅសាលាឃុំហ្នឹងចង់បានដូចថាតាមស្តង់ដាររបស់គេដែរឃើញគេមានណាបាទហើយដល់ពេលនេះនេះគាត់ធ្វើនេះដូចថាត្រូវធ្វើយកកន្លែងបំរើជូនប្រជាពលរដ្ឋម្ដងសន្សិនប្រឡងមកនេះខ្ញុំបានជាមិឃុំរាធរនេះបានជូនដំណឹងទៅថ្នាក់ស្រុកដែរប៉ុន្តែលោកអភិបាលគាត់បាននិយាយថានៅក្នុងខេត្តវិវែកនេះផ្ដល់សាលាឃុំបានជាង10អញ្ចឹងនៅក្នុងមួយស្រុកគឺបានតែសាលាឃុំមួយទេដូច្នេះនៅក្នុងស្រុកប្រស្ដាច់នេះវាខ្វះសាលាឃុំដល់ទៅ4ដូច្នេះនៅក្នុងស្រុកប្រស្ដាច់នេះលោកអាបាលគាត់ថាបានផ្ដល់តែមួយទេបានន័យថាមួយឆ្នាំបានសាលាឃុំមួយអញ្ចឹងសាលាឃុំដែលលោក
អាបាល់ស្រុកគាត់ថាបានមួយនោះគឺគាត់យកទៅដាក់នៅឃុំក្រាំងស្វាយបាទរងចាំឆ្នាំបន្តបន្តទៀតតាមពិតទៅយើងនៅតែរងចាំជានិច្ចឲ្យក្រសួងធ្វើយើងអត់បដិសេធទេបាទជាចុងក្រោយនេះខ្ញុំសូមសនុំពរទៅដល់ម្ចាស់ជំនួយជាពិសេសសប្បុរសជននៅសហរដ្ឋអាមេរិកឬក៏នៅប្រទេសមួយចំនួនសប្បុរសជនក្នុងស្រុកក្តីនៅក្រៅប្រទេសក្តីខ្ញុំសូមជួយផ្ដល់ដូចជាតុកៅអីនិងទូដាក់ឯកសារហើយនឹងសុំកុំព្យូទ័រសម្រាប់ព្រីនចេញសម្រាប់ធ្វើឯកសារជូនប្រជាពលរដ្ឋបាទជាពិសេសខ្ញុំសុំកុំព្យូទ័រនឹងតែម្ដងបាទកំពុងតែខ្វះពីព្រោះកុំព្យូទ័រកន្លងមកត្រូវភ្លើងឆេះហើយចុងក្រោយនេះខ្ញុំក៏សូមអំពាវនាវទៅដល់រដ្ឋាភិបាលក៏សូមឲ្យរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃដែលគ្រប់គ្រងនៅមានចាត់ការចាត់ចែងនៅតាមឃុំសង្កាត់ទូទាំងប្រទេសនោះសូមឲ្យរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃជួយផ្ដល់ហើយនឹងជួយជំរុញបន្ថែមទៀតនៅឃុំរិទ្ធររបស់យើងខ្ញុំបាទ